អ្នកក៏អមទ្រោតទូចឲ្យលោកក្លេមេនតូចោះចេញពីតំណែងក្រោយពីប្រគត់ស្មើគ្នាជាមួយនឹងក្រុមប្រិវេញកាលពីយប់មិញព្រិមត្តទ្រតេស្ដីជនគ្រូបង្រឹករបស់ក្រុមបង្កេតលោកក្លេមេនតូត្រូវបានទទួលរងលើការរិះគន់យ៉ាងខ្លាំង បន្ទាប់ពីនោះលោកបានដឹកនាំក្រុមស្មាលនៅក្នុងលទ្ធផល2ទល់នឹង2ជាមួយនឹងក្រុមព្រៃវែង FC នៅក្នុងការប្រកួតសัปดาห์ទី12នៃក្របខ័ណ្ឌលីកកម្ពុជា Cambodia Premier League កាលពីយប់មិញយ៉ាងណាក្រោយពីបញ្ចប់នៅការប្រកួតអ្នកគាំទ្របង្កេតមួយចំនួនបាននាំគ្នាស្រែកឲ្យលោក Clemente ច وش ចាញ់ពីដំណែងជាគ្រូបង្វឹកភ្លាមៗតែម្ដងលើកពីនេះពួកគេថែមទាំងបានឲ្យម្ចាស់ក្លឹបស្វ័យរកគ្រូបង្វឹកថ្មីថែមទៀតផងដែរជាមួយគ្នានេះលោក Clemente ក៏បានឆ្លើយតបទៅកាន់អ្នកគាំទ្រថាខ្ញុំមកទីនេះមិន មុខកំសាន្តនោះទេគឺមុខធ្វើការងារប្រសិនបើសមត្ថភាពខ្ញុំមិនល្អគ្រប់គ្រាន់ទេខ្ញុំនឹងចោះចាញ់ពីដំណែងមួយនេះជាការពិតណាស់ប្រការប្រគួតចុងក្រោយរបស់ក្រុមបង្កេតក្រោមការដឹកនាំរបស់បរិសុទ្ធសង្ឃបរិយវ័យ57ឆ្នាំនេះมันទទួលបាននៅលទ្ធផលល្អกว่าប្រសាឡាយដោយស្មើ3ចាញ់2និងរបូតគ្រាប់បាល់15គ្រាប់បច្ចុប្បន្នក្រុមបង្កេតកំពុងជួបការលំបាកផងដែរដោយសារតែកីឡាករល្អល្អភ្នាក់ងារសុទ្ធតែមានបញ្ហារបួសគួរជម្រាបថាបន្ទាប់ពីប្រគួតនៅក្នុងលទ្ធផល2ទល់នឹង2ជាមួយក្រុមព្រៃវែង កាលពីយុគមុននីសបដាទី12នេះក្រមដែលមានរหัสស្នាមឋានិកខៀវបានរលិលធ្លាក់ទៅកាន់លេខរៀងទី5ដោយប្រដេញតាមពីក្រោយមួយបន្ទុកដោយក្រមលេខ4 ISI ដង្កោសែនជ័យដែលមាន17បន្ទុកបន្តពីស្មើជាមួយនឹងក្រមលេខ2វិសាខានៅក្នុងផលិតផលមួយទុលនឹងមួយកាលពីយុគមុនដូចគ្នាខ្ញុំបញ្ជាក់ថាការប្រកួតបន្តរបស់ក្រមបង្កេតនឹងត្រូវជួបជាមួយនឹងក្រមវិសាខានៅឯកីឡដ្ឋានព្រិននាចុងសប្តាហ៍នេះផងដែរ